បងបងដែលអសត្វដាច់ភ្លើងកំពុងតែស្វែងរកជាមួយនឹងម៉ាស៊ីនភ្លើងមើលវីដេអូនេះគឺត្រូវហើយ តាលុ Okay. ចុះខ្ញុំណែនាំជាមួយនឹងម៉ាស៊ីនភ្លើងកម្លាំង11 kVA ជាប្រភេទម៉ាស៊ីនភ្លើងលក្ខណៈគ្រួសារចាចឹងមកបងដែលអសត្វដាច់ភ្លើងដែលប្រើជាមួយនឹងម៉ាស៊ីនភ្លើងលក្ខណៈគ្រួសារនេះគឺជាម៉ាស៊ីនភ្លើង11 kVA ប្រភេទក្បាលម៉ាស៊ីនយ៉ាន់ម៉ាចាបងបងអាចមើលពីសភាពខាងក្នុងបានប្រភេទ11 kVA យើងនេះគឺជាម៉ាស៊ីនភ្លើងដែលមានឌីឡូម៉ូ10គីឡូវ៉ាត់ដែលរឹតតែពិសេសជាមួយនឹងខ្នាតម៉ាស៊ីនភ្លើងថ្មីយើងគឺភ្ជាប់មកជាមួយនឹងប្រព័ន្ធ ATI Auto ចាគឺនៅខាងនេះដែរជាប្រភេទម៉ាស៊ីនភ្លើងថ្មីដែលភ្ជាប់មកជាមួយនឹងប្រព័ន្ធ ATI Auto ស្រាប់តែម្ដងអញ្ចឹងបងបងដែលយកទៅភ្ជាប់ជាមួយនឹងភ្លើងរត់គឺពិសេសខ្លាំងនៅពេលដែលភ្លើងរត់ដាច់អីម៉ាស៊ីនភ្លើងយកបញ្ឆេះដោយខ្លួនឯងហើយនៅពេលដែលភ្លើងរត់វិញក៏ផលិតដោយខ្លួនឯងដែរចាហើយសម្រាប់ម៉ាស៊ីនភ្លើងយើងនេះគឺជាប្រភេទម៉ាស៊ីនភ្លើងដែលអាចប្រើបាន32អំពែប្រភេទ mono ដែលបងបងផលជាមួយនឹងម៉ាស៊ីនត្រជាក់ធម្មសាស្ត្រអីអាចបានរហូតដល់ទៅ3គ្រាប់បូករួមជាមួយឧបករណ៍ផ្សេងផ្សេងៗទៀតអញ្ចឹងបងបងអាចចង់ដឹងព័ត៌មានលម្អិតអីអាចមកសិក្សាមើលផ្ទាល់បានហើយសម្រាប់ម៉ាស៊ីនយើងនេះគឺមានការធានាជូនរហូតដល់ទៅ3ឆ្នាំទៅលើសេវាកម្មជួសជុលនិងរយៈពេល1ឆ្នាំទៅលើគ្រឿងបន្លាស់រឹតតែពិសេសទៀតគឺយើង free សេវាដឹកជូនពេញ25ខេត្តក្រុងអញ្ចឹងបងបងចង់ដឹងព័ត៌មានលម្អិតអីchat ចូល page ឬក៏តាក់ទងតាមលេខទូរស័ព្ទនៅខាងក្រោមនេះអរគុណ។